ច្បាស់ហើយមិនរួចខ្លួននោះទេបាទពេលនេះសម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់ថាអ្នកបាញ់បោះសេរីនៅលើភ្នំទេសចរគិរីរម្យជាមន្ត្រីនគរបាលច្រើនអ្នកនឹងត្រូវបណ្ដេញចេញពីក្របខ័ណ្ឌនេះហើយទំនេរពេកបាទនេះហើយមានលុយមានកាក់មានសាក់មានយុះប៉ុន្តែបែជាចេញចរិតក្មេងពៀលបាទចេញចរិតមកគឺគ្មាននរណាដល់ចេញចរិតមកគឺគ្មានការអប់រំបាទហេតុនេះហើយថ្នាក់ដឹកនាំមិនទុកទេចំពោះមន្ត្រីដែលមិនបានការចំពោះមន្ត្រីដែលគ្មានប្រយោជន៍បែបនេះប្រិយមិត្តពីអេដមីនសូមមតិយោបល់ម្នាក់មួយផងក៏ដូចជាការលើកឡើងនិងការយល់ឃើញចំពោះមន្ត្រីគ្មានប្រយោជន៍មួយចំនួនដែលបង្កភាពអសកម្មទាំងនេះភ្នំពេញសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាក្នុងឱកាសអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានកោះនរាកាលពីរសៀលថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023បានបញ្ជាក់ប្រាប់សាធារណជនថាក្រុមអ្នកបាញ់បោះសេរីនៅក្នុងភ្នំទេសចរគិរីរម្យត្រូវបានសមត្ថកិច្ចរកអត្តសញ្ញាណឃើញច្រើនអ្នកអាចលើសពី5អ្នកប៉ុន្តែ4អ្នកជាមន្ត្រីនគរបាលកំពុងស្ថិតក្នុងការត្រួតពិនិត្យរបស់សមត្ថកិច្ចចំណែកម្ចាស់ទីតាំងជាទូឯកនៃការបាញ់បោះសេរីនេះកំពុងបន្តកិច្ចខ្លួនសម្ដេចធិបតីហ៊ុនម៉ាណែតបានសង្កត់ធ្ងន់ថាមន្ត្រីនគរបាលដែលដល់ទាំង4អ្នកដែលបានបាញ់បោះសេរីនេះនឹងត្រូវបណ្ដេញចេញពីក្របខ័ណ្ឌនគរបាលជាតិកម្ពុជាបាទតាមអ្វីដែលឯកឧត្តមទេសរដ្ឋមន្ត្រីឆៃស៊ីណារិតបានរាយការណ៍ជូនខ្ញុំបាទបញ្ជាក់ថាហេតុការណ៍បាញ់បោះសេរីនៅលើភ្នំគិរីរម្យគឺជាមន្ត្រីនគរបាល4នាក់ពួកគេនឹងត្រូវបណ្ដេញចេញពីក្របខ័ណ្ឌតែម្ដងបាទតាមការបង្ហាយប្រាប់ពីមន្ត្រីជាន់ខ្ពស់នគរបាលជាតិបានឲ្យដឹងថាក្រុមអ្នកបាញ់បោះសេរីនៅលើភ្នំទេសចរគិរីរម្យបានចូលមកសារភាពចំពោះមុខសមត្ថកិច្ចខេត្តកំពង់ស្ពឺមានដូចជាទី1ឈ្មោះផុនភិរមភេទប្រុសអាយុ40ឆ្នាំកាន់អាវុធខ្លីម៉ាកពេអាកុលទី2មានឈ្មោះសឹមសវណ្ណរិទ្ធភេទប្រុសអាយុ38ឆ្នាំម្ចាស់អាវុធខ្លីម៉ាកប៊ីរីតា4ឈ្មោះប៊ុនភិលុចភេទប្រុសអាយុ37ឆ្នាំមានអាវុធខ្លីម៉ាកកានិចទី4ឈ្មោះឈិតលីហៀងភេទប្រុសអាយុ33ឆ្នាំគ្មានអាវុធកងតារាវិឆ័យម្ចាស់ទីតាំងជាទូឯកក្នុងការបាញ់បោះសេរីព្រោះជននេះបានបាញ់កំភ្លើងមុនគេបង្អស់និងជាម្ចាស់ខួបកំណើតដែលរៀបចំនៅផ្ទះលំហែលើក្នុងភ្នំគិរីរម្យហើយត្រូវបានប្រពន្ធបង្ហើយប្រាប់ថាជាកូនប្រុសរបស់មន្ត្រីជាន់ខ្ពស់យោធាមួយរូបបើតាមការបំភ្លឺបុគ្គលទាំង4នាក់បានឲ្យដឹងថានៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2023ពួកគេបានទៅចូលរួមកម្មវិធីខួបកំណើតរបស់លោកកងតារាវិឆ័យម្ចាស់ទីតាំងផ្ទះលំហែដែលមានទីតាំងស្ថិតនៅចំណុចចំការតែក្នុងភូមិថ្មីឃុំចំបក់ស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺបើតាមរបាយការណ៍របស់សមត្ថកិច្ចក៏បានឲ្យដឹងផងដែរថានៅថ្ងៃកើតហេតុមានការបាញ់បោះសេរីបានធ្វើឲ្យមានការភ័យផ្អើលដល់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរមានការភ័យខ្លាចនោះគឺលោកកងតារាវិឆ័យនិងប៉ពួកបានបាញ់បោះសេរីអស់ជាច្រើនគ្រាប់ចំណែកសមត្ថកិច្ចចម្រុះដែលបានចុះស្រាវជ្រាវដល់ផ្ទះកើតហេតុនេះបានរកឃើញសម្បកគ្រាប់កំភ្លើងខ្លីវែងចំនួន200គ្រាប់ស្នងការនគរបាលខេត្តកំពង់ស្ពឺបានប្រាប់សារព័ត៌មានក្នុងស្រុកថាដល់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023នេះកងកម្លាំងនគរបាលកំពុងបន្តនីតិវិធីនៅឡើយទេមិនទាន់បានបញ្ជូនខ្លួននរណាម្នាក់ទៅកាន់តុលាការនោះទេខណៈថ្ងៃទី14ខែវិច្ឆិកាមុននេះបន្តិចតុលាការបានសម្រេចដីកាបញ្ជូននាំខ្លួនជូនបង្កបាញ់បោះសេរីទៅអនុវត្តតាមច្បាប់